បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងអឺនេះគឺខ្ញុំធ្វើការបង្ហាញជាមួយនឹងអឺប្រភេទ50គុណណាពុកម៉ែបងប្អូនបាទទៅលើរូបរាងរបស់គេគឺបាទស្រស់ស្អាតលយមែនទែនអឺជាប្រភេទដែលទើបតែ upgrade ថ្មីអឺទៅលើរូបរាងទៅលើប្រភេទកញ្ចក់ជំនួយក្នុងការ zoom ប្រើប្រាស់គឺល្អពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ប្រភេទនេះគឺជំនួយក្នុងការថតឆ្ងាយខ្លាំងប្រភេទថត snap បើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវការអីអាចធ្វើការកម្មង់បានបាទអឺរូបរាងរបស់គេគឺលយពុកម៉ែបងប្អូនទាំងគ្នាហើយចាំមើលមានពេលអឺតនេះខ្ញុំនឹងធ្វើការតេស្តទៅលើប្រភេទនេះឥឡូវសម្រាប់វីដេអូនេះគឺខ្ញុំធ្វើការបង្ហាញទៅលើរូបរាងបាទ lens របស់យើងដែលទើបធ្វើការ upgrade ថ្មីហើយស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនទាំងគ្នាហើយយើងប្រើប្រាស់បានគ្រប់ស៊េរីទូរស័ព្ទទាំងអស់បាទអរគុណច្រើនពុកម៉ែបងប្អូនទាំងគ្នា។